san tui keloi lai nuol o bong ke bong luong tu tai san ro anat un hai tu bong ni hai oi bong keloi sa nuol tai sai Stai kai srei Sai sok chei Son dei Tung plin Babahan na po Bong ning thano bay Aoi ru srei Wat nung chanda Only bong srei hai Oh, at night, I miss you, I love you, you know, not how. Sometimes I wish love, love won't ask you, but oh, won't say something. ជាចាប់បែងដូចចង់ប្រាត់តាគុំទៅធ្វើមិនបានមិនបានទេទៅដល់នៅបើសិនគ្មានអូនដល់ទឹកជាសូនរួមមិនបានមកថាចប់តាចិត្តមិនជុំ Trong lúc rụt ôn ôi chân Tại tuổi tư vinh rất xa
ខ្លាំងៗជូនទៅដល់អ្នកទាំងពីរបាទយេស៊ូវបងប្អូនតិចផ្លែទេបិញចិត្តទេបិញចិត្តសូមជួយបិញចិត្តមួយបាទអរគុណអរគុណអរគុណបាទសន្តិដៃម្ដងទៀតសិនណាជូនទៅដល់ក្រុមរបស់យើងទាំងពីរ จ้าឃើញថាពីបាត់មិញនេះបកស្រាយធ្វើឲ្យអារម្មណ៍ពុកម៉ែបងប្អូនគាត់ចាគឺគាត់ស្រែកហោមែនតើចាហិញតែប៉ុណ្្នេះខ្ញុំមកឡើងផ្លឹកហ្មងណាចាគឺគាត់ជិះវិញព្រោះអីធាត់តែឃើញទាត់បាល់ចាមិនដឹងទៅលួចជាអីតាំងពីកាលឃើញថាជាងអត់មានជាងព្រោះទេណាបងបងជាងព្រោះមើលហាត់យ៉ាពេលប្រហែលថ្ងៃដែរពីអ្នកនឹងមុនឡើងមកជិះហ្នឹងអត់ហាត់ផងអត់ហាត់ទេណាអត់ហាត់ទេប៉ុន្តែប្រាប់គ្នាអញ្ចឹងណាបាទហើ
tiếng phi hai lại miền sứt chia sẩn nuôi để trong xã xưa chạy tông từ nâng bao toát cả bàn đấy nè. Ngày nay sẽ ai nhặt bàn bàn giờ bao toát máu bàn giờ bao toát máu bây giờ bao máu ở cơ biển vậy. Có tiền bao toát máu ngó lên bao máu ngó. Miền ở trong xưa có đó. Miền ở trong xưa có chạy tông bao toát đó. អត់មានអីទេតែចាឡើយចេះទុកឲ្យបងស៊ូវិញអរគុណជិះដំបងអរគុណចំពោះវត្តមានរបស់លោកជ្រឹងពុររតក៏ដូចជាលោកអ៊ុំស្រីរតដែលជាកីឡាករជម្រើសជាតិនៃប្រតិភិជាតិចក្រកម្មជាតិរបស់យើងហើយមែនតើសូមជួបរួមកោតសរសើរនិងលើកទឹកចិត្តក្នុងនាមខ្ញុំជាពុររតខ្មែរម្នាក់ដែរដែលបានឃើញអ្នកទាំងពីរក៏ដូចជាកីឡាកររួមក្រុមទាំងអស់
ពីសេសភាសាក្នុងការជួនជាតិមិត្តភូមិណាចាអរគុណមួយទៀតក្នុងការអញ្ជើញចូលរួមនៅលើឆាកតន្ត្រីសាប៊ីអេកស្ប៉ឺតរបស់យើងសំណួរជាដំបូងចង់សួរថាហាត់រៀនបាល់ទាត់នឹងតាំងពីអាយុប្រហែលហើយម្ដងនឹងរយៈពេលប៉ុន្មានឆ្នាំហើយហាត់រៀនហ្នឹងណាអូសម្រាប់ខ្ញុំគឺខ្ញុំទូនីតិជាអ្នកតាមទីបាទខ្ញុំទំហាត់បានបួនឆ្នាំហើយបួនឆ្នាំទេបាទអញ្ចឹងពលរដ្ឋខាងសាប៊ីអេកបំរើការពារបំរើខ្សែការពារនឹងបំរើពេលខ
ានហ្នឹងបាទឡើងចុះឡើងចុះបាទបានបានឆ្នាំហើយហាត់បាល់ទាត់ហ្នឹងខ្ញុំហាត់បាល់ទាត់តាំងពី2010បង2010ហើយឆ្នាំហើយណាចាបាទអរគុណហើយធ្លាប់ចូលរួមទៅខាងការប្រកួតនៅជាលក្ខណៈអន្តរជាតិមិត្តភាពក្តីឬក៏ពានរង្វាន់ផ្សេងផ្សេងច្រើនហើយមែនទេបាទហើយទន្ទឹមនឹងនោះបងប្អូនរបស់យើងក៏បានទទួលស្គាល់ហើយអំពីទឹកដៃអ្នកចាំទីដល់ដល់ពូកែពូកែអត់បងប្អូនពូកែអត់បាទលើកដៃមួយដល់អ្នកចាំទីអ្នកខ្សែការពារនិងខ្សែបម្រើពូកែអត់ពូកែតែដៃលើកទឹកចិត្តមួយទៀតចា៎បាទខ្ញុំសូមដកគ្នាសិនបេប៊ីមានសំណួរបន្តទៀតអត់ចា៎នេះខ្ញុំចង់សួរគាត់មួយនេះខ្ញុំចង់សួរថានៅពេលដែលយើងហាត់កីឡាបាល់ទាត់នេះគឺមានការលំបាកខ្លាំងទេព្រោះថាมันងាយស្រួលទេបាទយើងចាប់វិស័យកីឡាបាល់ទាត់នេះចា៎ខ្ញុំចង់សួរគាត់ថាលំបាកខ្លាំងទេបាទភ្ជាប់ជាប់ជាមួយហ្មងទៅទាំងលំបាកហើយមានធ្លាប់ជារបួសអីធ្ងន់ធ្ងរទៀតសម្រាប់អ្នកទាំងពីរចាអូសម្រាប់ខ្ញុំគឺលំបាកបងខ្ញុំទួលនទីអ្នកចាំទីត្រូវការលោតត្រូវការពួកអីចឹងបាទត្រូវការអីចឹងណាអត់ដូចកលាករគេអ្នកលេងគេត្រូវការថាពេលរត់ទេបងខ្ញុំដួលផងលោតផងលំបាកបាក់ខ្លាំងពលរដ្ឋសម្រាប់ខ្ញុំខ្ញុំពេលណាដែលត្រូវរៀងហត់ហត់ដែរបងពួកពុកកលាងអីបាទតែកន្លងមកធ្លាប់មានធ្លាប់ត្រូវរបួសអីជើងឬក៏កន្លែងណាដែលរៀងយើងថាព្យាបាលដូចលក្ខណៈរៀងធន់ធ្ងរមានទេចាអត់ដូចអត់ទេបងតែបើឆេះមួយស្រាផ្លូវអីស្លាយទួលអីបងបាទបាទបាទអរគុណនេះធម្មតាទេកីឡាករបាល់ទាត់មុនទទួលបានជោគជ័យក៏ត្រូវតែតស៊ូយ៉ាងគេហៅថាយ៉ាងខ្លាំងក្លាបំផុតបាទនីឡាមានសំណួរអីទេអូនអើខ្ញុំមានសំណួរបងបេប៊ីសួរមិញហ្នឹងអ្វីដែលខ្ញុំចង់សួរបងបេប៊ីសួរហើយអញ្ចឹងខ្ញុំបានសួរចាំហើយជួយបងប្អូនមានសំណួរចង់សាកសួរគាត់តើតើតើនឹងកីឡាកីឡាបាល់ទាត់ទេចាមានអត់អូសួរថ្ងៃណាតើមានសំណួរថ្ងៃណាតើទៀតបាទអត់ដល់ថ្ងៃ28ថ្ងៃ28យើងត្រូវប្រកួតជាមួយ Friendly Match ជាមួយសិង្ហបុរីបងអូមិត្តលក្ខណៈមិត្តភាពបាទបងបាទបាទអរមិនដែរបងប្អូនជោគជ័យទេជោគជ័យឈ្នះអត់ឈ្នះកម្ពុជាឈ្នះអត់ឈ្នះកម្ពុជាជោគជ័យអត់ឈ្នះជោគជ័យអត់ឈ្នះអូជូនកីឡាករបងយើងបាទអរគុណអរគុណច្រើនបាទអរគុណតែពិតខ្ញុំមានសំណួរច្រើនទៀតក៏ប៉ុន្តែដោយសារតែពេលវេលារបស់យើងខ្លីណាជាចុងក្រោយមានអីនិយាយទៅកាន់បងប្អូនរបស់យើងបាទសូមម្នាក់ម្ដងចាស់សូមជើញបាទជាចុងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលបានមកទស្សនានៅទីនេះផ្ទាល់និងនៅតាមគេហដ្ឋានសូមអោយពួកគាត់មានសុខភាពល្អនិងរកស៊ីទទួលទានបានជាពិសេសគឺក្រុមស្រាក្រុមហ៊ុនស្រាបៀរ Expert ដែលបានបានជួយផ្តល់កិត្តិយសបាទអញ្ជើញរូបខ្ញុំបាទទាំងពីរអ្នកមកចូលរួមក្នុងកម្មវិធីនេះបាទបាទអរគុណអបសាទរបាទបាទសូមជើញពួកគាត់សម្រាប់រូបខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូននៅទីនេះដូចជាគេហដ្ឋានទាំងអស់គ្នាបាទដែលបានអរគុណដល់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ CTN បាទដែលព្រមទាំងexpert ដែលអញ្ជើញរូបខ្ញុំបាទឡើងមកវេទិកានេះបាទបាទអរគុណបងអរគុណតែដៃជាថ្មីម្ដងទៀតជាថ្មីម្ដងទៀតខ្ញុំបាទជាពលរដ្ឋខ្មែរក៏ដូចជាអ្នកដែលចូលចិត្តវិស័យកីឡាបាល់ទាត់មនុស្សផងដែរសូមជូនពរឲ្យការប្រកួតលើកក្រោយលើកក្រោយជាបន្តទៀតជាពិសេសថ្ងៃ28នេះសូមឲ្យក្រុមកីឡាករបាល់ទាត់កម្ពុជារបស់យើងទទួលបានភាពជោគជ័យនិងជ័យជំនះជូនជាតិអបអរសាទរសាជាថ្មីអរគុណអរគុណជួបគ្នាឱកាសក្រោយណាអរគុណច្រើនបាទ